បងប្អូនអឺនៅក្នុងស្រុកខ្មែរខ្ញុំទៅឃើញជាលើកទី1ទេហ្នឹងហើយអឺហាងបាយមួយកន្លែងនេះគឺគាត់អឺទិញបោះបុរាណទុកច្រើនមែនតើបងប្អូននេះគឺអាតេះចាស់ចាស់អឺដែលជំនាន់ពីដើមមកគឺគាត់ទិញទុកច្រើនមែនតើហើយកន្លែងហាងបាយរបស់គាត់គឺរឹតតែច្រើនជាងនេះទៀតបងប្អូនតោះឥឡូវយើងទៅមើលទាំងអស់គ្នាហើយលោថាខ្ញុំខកនេះនេះសត្វតាតេះសត្វតាតេះបុរាណហ្នឹងបងប្អូននេះមើលមកគាត់ទិញទុកនេះដីខាងនេះខ្នល់ ទេបងប្អូនហ្នឹងហើយមើលប្រងព្រាតដល់ហើយវត្ថុបុរាណទាំងអស់ឥឡូវយើងទៅមើលក្នុងហាងគាត់សត្វតែវត្ថុបុរាណនៅខាងមុខហ្នឹងគឺហាងរបស់គាត់ហើយបងប្អូនគឺហាងបាយរបស់គាត់ហើយនេះហាងតាមគាត់ចេញលៀបហាងតាមគាត់នេះបងប្អូនសត្វតែរបស់បុរាណដែលសល់ពីស្នាដៃពីដើមពីដើមមកនេះគាត់តាំងពីមុខហាងបាយរបស់គាត់ ភោជនីយដ្ឋានរបស់គាត់នេះចេះតិចបងប្អូនឃើញទេហ្នឹងហើយសិតតែវត្ថុបុរាណទាំងអស់គាត់ទិញដាក់ទុកជុងទុកជុងបងប្អូនអើយហ្នឹងហើយមើលដាក់ទុកជុងទុកជុងសិតតែវត្ថុបុរាណនៅខាងលើនឹងមានទាំងអស់មានតង់ពីអឺជៀងមុងសុងមានតង់ពីស្អីស្អីអូរៀបរាប់អត់ហើយបងប្អូននេះអានេះកង្វ៉ាតបាត្រីឆ្លូចហ្នឹងហើយគាត់ដាក់ទុកទាំងអស់មានតង់មុងសុងតង់ពីស្អីស្អីស្អីអូស្គោដៃស្អីស្អីនិយាយចំទៅគឺឲ្យតែវត្ថុបុរាណពីដើមពីដើម មានទាំងអស់បដិកន្លែងហាងបាយគាត់នេះហ្នឹងហើយបងប្អូនហើយសូម្បីតែទូទស្សន៍អឺសេរីចាស់ចាស់ដែលយើងកាច់បងមើលអឺសម័យប៉ុស្តិ៍លេខ5ហើយសម័យរឿងថៃមានទាំងអស់បងប្អូនហ្នឹងហើយមានទាំងអស់មិនខ្វះនេះសូម្បីតែម៉ូតូឬកង់គឺគាត់ទិញបន្ទុកដាក់ដែរនិយាយចំទៅបុរាណទាំងអស់នេះនេះសិតតែកសែតគេហៅ VDA អាកាពីដើមមិញបងប្អូនហ្នឹងហើយអានេះវរិយអគិសនីអឺលហាត់ទឹកហ្នឹងហើយ នេះម្ចាស់គាត់បងប្អូននេះគាត់ចំណាស់ដែរហើយទេនេះគាត់ខ្លាំងជាងសំសុកវិយោអឺចង់និយាយថាគាត់នេះជាជំនួសសន្តិសុខគាត់អត់ចេះរត់ចេះពីទេចឹង